បាទអនុញ្ញាតគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទស្វាគមន៍សាជាថ្មីមកកាន់ Channel របស់ខ្ញុំបាទក្រុម007លូឡាតម្លៃតុន YouTube ក្រុមពិសាបាទថ្ងៃនេះដែរបាទខ្ញុំនឹងលើកយករថយន្តមួយគ្រឿងមកធ្វើការ Live Review ជូនបងប្រុសបងស្រីអ៊ំប្រុសស្រីបាទលោកតាលោកយាយបាទដែលកំពុងតែស្វែងរករថយន្តបាទសម្រាប់ទៅដឹកអាវ៉ាវ៉ាន់ទូចធំមកជុំក្តីបាទហ្នឹងហើយដឹកភ្នៅទេសចរក្តីបាទឬក៏ដឹកកម្មកក្តីបាទឥឡូវមកដល់ដៃខ្ញុំបាទហើយបាទគឺប្រភេទ Srarex បងប្អូនបាទ Srarex ឆ្នាំ97បាទពណ៌អសខ្ចីញញតែម្ដងបងប្អូនបាទហ្នឹងហើយបាទបងប្រុសបងស្រីអ៊ំប្រុសអ៊ំស្រីបានមើលការ Live Review របស់ខ្ញុំបាទហើយពេញចិត្តនៅរថយន្តនេះបាទសូមរុះរាន់តំណាក់តំណងតំណាក់លេខបាទមកខ្ញុំបាទមកខ្ញុំបាទនឹងនាំបងប្រុសបងស្រីអ៊ំប្រុសអ៊ំស្រីមកមើលផ្ទាល់បន្ថែមបាទ 20-30% ទៀតឲ្យគ្រប់ 100% ពេញបាទឡាននេះស្អាតមែនទែនបងប្អូនបាទកង់សំបកកង់អីក៏នៅថ្មីកាឡាជ្រៅជ្រៅបាទកង់នៅចូលចំ 90% ហើយបាទគឺមិនទាន់នឹងដាច់ព្រុយទេបាទទាំង5គ្រាប់ទាំងសគូតែម្ដងបងប្អូនបាទនឹងឲ្យកញ្ចក់បិទដោយ UV ការពារកម្ដៅថ្ងៃរួចជាស្រេចហើយបាទហើយរីឯឯកសារបងប្អូនបាទឈៀកពុនផ្លូវគល់មញ៉ែតបងរួចជាស្រេចបាទឯកសារ2021រួចបាទឈៀក2022បាទហ្នឹងហើយមានឯកសារគ្រប់គ្រាន់បងប្អូនបាទឡានអែមមែនទែនបងប្អូនបាទហ្នឹងហើយសម្រាប់បងប្រុសបងស្រីអ៊ំប្រុសអ៊ំស្រីយកទៅដឹកអាវ៉ាន់ឯវ៉ាអាវ៉ាន់តូចធំមធ្យមបាទឥឡូវមកដល់ដៃរបស់ខ្ញុំបាទហើយបាទរួចរាល់ឡើងបងប្អូនបាទហើយតម្លៃតុនធូក្រាមទីសាទេបាទឆ្នាំ97ពណ៌សបងប្អូនបាទហ្នឹងហើយហើយដល់ពាក់ស្រាក់លេខបាទភ្នំពេញ PS បាទ87796បាទហ្នឹងហើយឡានសាច់ដាច់បាទអត់ពុកអត់ច្រេះបាទម៉ាស៊ីនត្រជាក់ល្ងាតែម្ដងបាទបងប្អូនបាទបិទ UV ការពារកម្ដៅថ្ងៃរួចបាទសំបកកង់ថ្មី4និង5គ្រាប់បាទហើយឡានអត់បុកអត់ប៉ះអត់កឡាប់កាត់តទេបងប្អូនបាទហើយឥឡូវទស្សនាមើលបាទកឡុកកលៀតបងកឡុកកលៀតវាទៅបាទបាទហើយបងប្អូនទស្សនាបាទសាច់ដាច់បាទទៀតបាទបាទសាច់ដាច់បាទវាបងប្អូនបាទគឺអត់ពុកអត់ច្រេះបាទជើងក្រមបាទហាប់ណែនបាទអត់លន់ក្លែកក្លក់អីទេបាទហ្នឹងហើយហើយម៉ាស៊ីនបាទអត់ជ្រាបប្រេងហៀប្រេងបាទហោបាទលិចតាមរងតាមកៅបាទបាទកន្លះទេបាទអែមកូតកញ្ចក់នៅមួយជុំបាទកូតកញ្ចក់បាទបាទឡានប្រឡាក់ទៅដីទេបងប្អូនឡានប្រឡាក់ទៅដីទេដោយសារនៅកន្លែងដីហុយបាទបាទលាងដាក់ទៅដីហុយមកបាទប្រឡាក់ទៅដែរបាទហ្នឹងហើយប៉ុន្តែសាច់ដែកទឹកឆ្នាំម៉ាស៊ីនប្រអប់លេខអីធានាជូនថាមកអែមអាម៉ាស៊ីនត្រជាក់ល្ងាបាទហើយតម្លៃតុនធូក្រមទីផ្សារទេបាទហ្នឹងហើយឥឡូវទស្សនាជាក់ស្ដែងបាទទាំងកូតទាំងកៅបាទហ្នឹងហើយសម្រាប់បងប្រុសបងស្រីយកទៅប្រើប្រាស់បាទពិតជាអែមមែនទែនបាទយកទៅដឹកអាវ៉ាវ៉ាន់តូចធំមធ្យមបាទដឹកភ្ញៀវទៅជោក៏បានបាទដឹកបាទកម្មកោពលកោក៏បានដែរបងប្អូនបាទហ្នឹងហើយបាទបងប្អូនទស្សនាមើលបាទបាទ Srarex បាទ Srarex បាទឆ្នាំ97ពណ៌សបាទហើយបាទមាននឹងបារាតាបឡូមានអីមកអែមមកចប់តែម្ដងបាទហើយវិញ្ញេ DVD VCD វាក៏នៅដំណើរការល្អម៉ាស៊ីនត្រជាក់ល្ងាហើយអត់មានបាក់បែកធ្លុះធ្លាយតាមតាបាទលើនឹងបងប្អូនមកទស្សនាជាក់ស្ដែងបាទគឺអត់មានបាក់បែកអីទេបាទហើយស្រោមពុកក៏នៅថ្មីថ្មីបាទស្រោមពុកនៅថ្មីថ្មីបាទអត់មានតន់លហែករយះរយេតាទេបាទគឺអែមហោះតែម្ដងបងប្អូនបាទហ្នឹងហើយឆ្នាំ97បាទឆ្នាំ97ពណ៌សបងប្អូនបាទបាទសបកកង់បងប្អូនទស្សនាមើលសបកកង់ថ្មីថ្មីបាទបាទ4 5គ្រាប់និយាយទៅសបកកង់ថ្មីច្រើនតែម្ដងបាទហើយក្លុកកលៀតបូមហើយបងប្អូនទស្សនាមើលបាទគឺអត់មានបាក់មានបែកបាទមានបុកមានប៉ះមានកឡាប់អីទេបាទអែមបាទហើយកុំភ្លេចជួយចុច like បាទហើយនឹងចុចបាទ subscribe បាទសូពណ៌ក្រហមបាទហើយនៅក្រោមបាទវីដេអូរបស់ខ្ញុំបាទជួយចុចម្នាក់មួយផងបាទនឹងឲ្យដើម្បីងាយស្រួលបានមើលការ like របស់ខ្ញុំបាទបាទបាទឥឡូវបងប្អូនបាទទស្សនាមើលបាទខាងក្នុងវាបាទខាងក្នុងវាទាំងអស់គ្នាបាទហើយសោបំពាក់ដោយសោតេឡេបងប្អូនបាទសោតេឡេទៀតបាទអែមមែនទែនបាទលាញតេឡេរួចរាល់បាទអែមបាទហើយកញ្ចក់បិទដោយ UV បាទសាច់ដែកទឹកស្នាមអីនៅស៊ីនច្រើនមែនទែនបងប្អូនបាទហើយឡានអត់ពុកអត់ច្រេះបាទឡានអត់ពុកអត់ប៉ះទេបាទបាទឥឡូវទស្សនាខាងក្នុងវាទាំងអស់គ្នាបាទឆ្នាំ97បងប្អូនបាទឆ្នាំ97បាទនឹងឲ្យតែនៅស្អាតបាទសាច់ដែកអត់ពុកអត់ច្រេះម៉ាស៊ីនប្រអប់លេខអត់ហុយអត់ហើយបាទម៉ាស៊ីនស្មូតម៉ាស៊ីនស្អាតបាទនឹងឲ្យបងប្អូនទស្សនាសាច់ដែកបាទវាបាទបាទឥឡូវនេះបាទមកទស្សនាខាងក្នុងវិញម្ដង
បាទសម្រាប់បងប្រុសបងស្រីបាទចង់យកទៅដឹកអីវ៉ាអីវ៉ាន់បាទដាក់ទៅជាក្អៅទៅជូសក្អៅអីបាទឬក៏យើងដកថាពុកនេះចេញទៅបងប្អូនណាដកពុកដកនេះចេញទៅក្អីចេញទៅយើងអាចដាក់អីវ៉ាអីវ៉ាន់បានបាទដឹកសម្រាប់បាទដឹកអីក៏បានដែរបងប្អូនបាទហើយអែមហើយម៉ាស៊ីនតិចលងាបាទម៉ាស៊ីនប្រអប់លេខដំណើរការមកអែមតែម្ដងបាទសោតេឡេលីងតេឡេរួចទៀតបាទបាទឥឡូវទស្សនាមកចាហៀងទៀតហើយបាទហ្នឹងហើយស្អាតមែនទែនបងប្អូនបាទហ្នឹងហើយឆ្នាំ97បាទឯកសារមានគ្រប់គ្រាន់បង21រួចរាល់ទាំងអស់បាទជាប់បាទជាប់តេឡេបងប្អូនបាទជាប់តេឡេបាទប្រើតេឡេមកឈុតតែម្ដងបាទអែមបាទបងប្អូនទស្សនាបាទកោតកៅធ្នឹមវាក្រោយអីបាទឡាននៅថ្នេរស្អាតបងប្អូនបាទអត់មានបុកមុខប៉ះក្រោយបាទថ្នេរស៊ីនកាយស៊ីនវានៅមកជុំតែម្ដងបងប្អូនបាទអែមបាទបងប្អូនទស្សនាជាក់ស្ដែងបាទហើយចំពោះ channel របស់ខ្ញុំបាទបងប្អូនបាទគឺថតតឡានបាទស្អាតស្អាតបាទនឹងហើយគុណភាពល្អតម្លៃសមរម្យបាទអាចនឹងបងប្រុសបងស្រីយកទៅប្រើប្រាស់បានទេបងប្អូនបាទហើយឡានក្លាប់ឡានបាទកាត់តឡានអីគឺខ្ញុំអត់ថតទេបាទគឺអត់ឲ្យខូច channel ទេបាទហ្នឹងហើយអត់ឲ្យខូចឈ្មោះទេបាទហើយជាពិសេសនោះបាទគឺប្រភេទឡានបាទតម្លៃទុនធូរធូរបាទក្រុមទីផ្សារបាទចន្លោះពី500ទៅ1000ដុល្លារហើយឡានគុណភាពល្អបាទឲ្យម៉ាស៊ីនស្កាត់ម៉ាស៊ីនស្គួតបាទសាច់ដាច់អត់ពុកអត់ច្រេះបាទឡានអត់បុកអត់ប៉ះក្លាប់កាត់តទេបាទហ្នឹងហើយហើយបើថាមើលធំបាគីកោគីគូតិចតួចបាទកពិតកពើតិចតួចអាហ្នឹងវាតែងតែមានហ្នឹងបងប្អូនឡានមកតាក់បាទកុំឲ្យតឡានបាទក្លាប់ឡានបុកឡានប៉ះបាទកាត់តទៅបានហើយបាទបាទហើយជាចុងក្រោយបាទក៏សូមថ្លែងអំណរគុណបាទដល់បងប្រុសបងស្រីអ៊ំប្រុសអ៊ំស្រីបាទលោកតាលោកយាយបាទដែលតែនិយមតាមដានរាល់ការ live បាទ review អំពី channel របស់ខ្ញុំបាទហ្នឹងហើយពីដើមរហូតដល់ចប់បាទសូមអរគុណនិងសូមបាទជម្រាបលាបាទសន្យាជួបគ្នានៅវីដេអូក្រោយទៀតបងប្អូនបាទហ្នឹងហើយឡានតម្លៃទុនបងប្អូនបាទហើយបាទគុណភាពល្អបាទឆ្នាំ97បាទឯកសារគ្រប់2021រួចបាទឈីផុត2022បាទអរគុណច្រើនOh.